សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអាទិត្យទី6ខែសីហាឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះរដ្ឋមន្ត្រីការបរទេសចិនជំរុញឲ្យកូរ៉េខាងជើងគោរពតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចិនដាក់លក្ខខណ្ឌថាបើគ្មានភាគីខាងក្រៅចូលពាក់ព័ន្ធក្នុងចំនួនសមុទ្រចិនខាងត្បូងការពិភាក្សាអំពីក្រមប្រតិបត្តិអាចនឹងចាប់ដើមឡើងនៅឆ្នាំនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអនុម័តសេចក្តីសម្រេចដាក់ទណ្ឌកម្មថ្មីបន្ថែមលើកូរ៉េខាងជើងការរៀបចំក្រសួងការបរទេសអាមេរិកឡើងវិញបង្កឲ្យមានការព្រួយបារម្ភទៅលើគោលបំណងរបស់ក្រសួងនេះនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីការជួយសង្គ្រោះភាសាពូណងដែលជាភាសាងាយរងគ្រោះមួយនៅកម្ពុជាប្រទេសចិនកំពុងកាត់បន្ថយឥទ្ធិពលដ៏ខ្លាំងក្លាពីតារាដែលកំពុងលេចធ្លោតាមបណ្ដាញសង្គមហើយនឹងសេចក្តីរាយការណ៍អំពីតើប្រធានាធិបតីសហរដ្ឋអាមេរិកអាចត្រូវចោទប្រកាន់ពីបទឧក្រិដ្ឋកម្មបានឬទេលោកអ្នកនាងនៅបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដានិងកញ្ញាស្រេងលក្ខណាសូមអញ្ជើញលោកសុភាដាមុនចា៎បាទអរគុណម៉ូរីវ៉ាន់រដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងអ៊ីបានជួបប្រជុំទ្វេភាគីជាមួយនឹងរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោករីយ៉ុងហូនៅថ្ងៃអាទិត្យនេះដែលជាជំនួបបន្ថែមទៅនឹងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីអាស៊ាននៅក្នុងទីក្រុងម៉ានីលប្រទេសហ្វីលីពីនលោកវ៉ាងអ៊ីបាននិយាយថាលោកបានជំរុញឲ្យលោករីយ៉ុងហូគោរពតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងឈប់បង្កហេតុដោយការសាកល្បងគ្រាប់មីស៊ីននិងនុយក្លេអ៊ែរតទៅទៀតលោកវ៉ាងអ៊ីក៏បានបញ្ជាក់ផងដែរថាលោកបានផ្ដល់យោបល់ដល់សមាភិកគីកូរ៉េខាងជើងរបស់លោកឲ្យធ្វើតាមវិធីសាស្ត្រផ្អាកសកម្មភាពចំនួន2ក្នុងពេលតែមួយដើម្បីបន្ធូរបន្ថយភាពតានតឹងនៅឧបបត្តិភពកូរ៉េវិធីសាស្ត្រនោះគឺការផ្អាកការសាកល្បងអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនិងការផ្អាកការធ្វើសមយុទ្ធយោធារួមគ្នារបស់សហរដ្ឋអាមេរិកនិងជប៉ុនការប្រមានរបស់រដ្ឋមន្ត្រីការបរទេសមកពីប្រទេសទាំង10នៃសមាគមអាស៊ានចំពោះប្រទេសកូរ៉េខាងជើងត្រូវបានគេរំពឹងថាជាការលួងចិត្តសហរដ្ឋអាមេរិកដែលរដ្ឋមន្ត្រីការបរទេសអាស៊ានទាំងអស់សង្ឃឹមថាសហរដ្ឋអាមេរិកនឹងដើរតួនាទីកាន់តែខ្លាំងក្លាជាងមុននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ស្របពេលជាមួយគ្នានោះដែរពួកគេក៏សង្ឃឹមថានឹងអាចរក្សាទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលកូរ៉េខាងជើងផងដែរមន្ត្រីការបូតកម្ពុជារបស់ចិនបានថ្លែងនៅថ្ងៃអាទិត្យនេះថាកិច្ចព្រមព្រៀងបញ្ឈប់ការឈ្លានពានតែមានគោលបំណងចង់រារាំងកុំឲ្យមានការប៉ះទង្គិចគ្នាកើតមានឡើងនៅក្នុងចំនួនដែនសមុទ្រចិនខាងត្បូងប្រហែលនឹងចាប់ដើមនៅឆ្នាំនេះប្រសិនបើភាគីខាងក្រៅមិនបង្កការរំខានធំដុំណាមួយរដ្ឋមន្ត្រីក្រសួងការបរទេសចិនលោកវ៉ាងអ៊ីបានថ្លែងថាការចាប់ផ្ដើមកិច្ចពិភាក្សាអំពីក្រមប្រតិបត្តិនៅក្នុងដែនទឹកមានចំនួនប្រហែលនឹងត្រូវប្រកាសដោយប្រមុខរដ្ឋប្រទេសចិននិងសមាជិកទាំង10នៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍នៅក្នុងកិច្ចប្រជុំកំពូលប្រចាំឆ្នាំដែលនឹងធ្វើឡើងនៅក្នុងប្រទេសហ្វីលីពីននៅខែវិច្ឆិកាខាងមុខនេះប្រសិនបើភាគីអាស៊ានគោរពទៅតាមលក្ខខណ្ឌរបស់ចិនលោកវ៉ាងបានថ្លែងប្រាប់នៅក្នុងសន្និសីទសារព័ត៌មានមួយនៅក្នុងទីក្រុងម៉ានីថាលក្ខខណ្ឌទាំងអស់នោះដែលរួមបញ្ចូលទាំងលក្ខខណ្ឌដែលមិនមានការលុកដៃចូលពីភាគីខាងក្រៅដែលហាក់ដូចជាចង់សម្ដៅទៅលើសហរដ្ឋអាមេរិកដែលរដ្ឋាភិបាលចិនជាញឹកញាប់បានចោទប្រកាន់ថាបានលុកដៃចូលទៅក្នុងចំនួនដែលចិនហៅថាជាចំនួននៅក្នុងតំបន់អាស៊ីតែគួរតែដោះស្រាយដោយប្រទេសដែលជាប់ពាក់ព័ន្ធតែប៉ុណ្ណោះចំនួនដែនដីរបស់ចិនជាមួយនឹងរដ្ឋាភិបាលប្រទេសចំនួន5ផ្សេងទៀតនៅក្នុងផ្លូវនាវាចរយុទ្ធសាស្ត្រដែលសម្បូរទៅដោយប្រេងនិងឧស្ម័ននោះមានភាពកាន់តែតានតឹងឡើងក្រោយពេលដែលចិនបានកសាងកោះសប្បនិម្មិតនៅក្នុងដែនទឹកមានចំនួនហើយត្រូវបានរាយការណ៍ថាបានបំពាក់ប្រព័ន្ធការពារកំជួយមីស៊ីលដើម្បីជាការគំរាមដល់បណ្ដាប្រទេសដែលទាមទារដែនសមុទ្រទាំងនោះគំរាមសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសលោកខាងលិចផងដែរលោកវ៉ាងបានថ្លែងថាប្រសិនបើគ្មានការលូកដៃចូលខ្លាំងក្លាពីភាគីខាងក្រៅដោយលក្ខខណ្ឌដែលត្រូវបានកំណត់ជាមុននោះនោះយើងនឹងពិចារណាបញ្ហានេះនៅក្នុងអំឡុងពេលកិច្ចប្រជុំមេដឹកនាំនៅក្នុងខែវិច្ឆិកាខាងមុខនេះយើងនឹងរួមគ្នាប្រកាសពីការចាប់ផ្ដើមពិភាក្សាពីក្រមប្រតិបត្តិជាផ្លូវការ
រដ្ឋមន្ត្រីការបរទេសរបស់បណ្ដាប្រទេសក្នុងសមាគមអាស៊ានបានបរាជ័យក្នុងការចេញសេចក្តីថ្លែងការណ៍រួមក្រោយការជួបប្រជុំប្រចាំឆ្នាំនៅក្នុងទីក្រុងម៉ានីលកាលពីថ្ងៃសៅរ៍ដោយសារតែការមិនយល់ស្របគ្នាទៅលើពាក្យពេចន៍ពាក់ព័ន្ធនឹងចំនួនដែនដីនិងការព្រួយបារម្ភទៅលើការសាកល្បងកម្មជួចមីស៊ីលផ្លោងឆ្លងទ្វីបរបស់កូរ៉េខាងជើងនេះបើយោងតាមមន្ត្រីការទូតរបស់អាស៊ាន២រូបដែលបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មាន AP នៅថ្ងៃអាទិត្យនេះមន្ត្រីការទូតមួយរូបបានថ្លែងថាកម្ពុជាបានបង្ហាញការព្រួយបារម្ភអំពីការចេញសេចក្តីថ្លែងការណ៍ផ្សេងពីគ្នាដែលរិះគន់ទៅលើសេចក្តីការសាកល្បងកម្ពុជាមីស៊ីលផ្លោងចំនួន2ដងរបស់កូរ៉េខាងជើងកាលពីខែមុនកម្ពុជាចង់ឲ្យទស្សនៈរបស់ខ្លួនទៅលើឧបទ្វីបនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់អាស៊ានត្រូវបានឆ្លុះបញ្ចាំងឲ្យបានប្រសើរជាងនេះដែលបានធ្វើឲ្យជាប់គាំងការចេញសេចក្តីថ្លែងការណ៍នោះហើយមន្ត្រីការទូតរូបនេះបានបន្ថែមថាគោលជំហររបស់កម្ពុជាប្រហែលរងឥទ្ធិពលពីចិនកម្ពុជានិងកូរ៉េខាងជើងគឺជាសម្ព័ន្ធមិត្តរបស់ចិនកាលពីថ្ងៃសៅរ៍ម្សិលមិញក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបោះឆ្នោតជាឯកច្ឆន្ទដើម្បីអនុម័តនៅសេចក្តីសម្រេចមួយដែលជំរុញឡើងដោយសហរដ្ឋអាមេរិកក្នុងគោលបំណងរារាំងប្រទេសកូរ៉េខាងជើងមិនឲ្យទទួលបាននូវប្រាក់ចំណូលដែលជួយបង្កើននូវកម្មវិធីនុយក្លេអ៊ែរនិងគ្រាប់ផ្លោងមីស៊ីលខុសច្បាប់របស់ប្រទេសនេះចំនួន1000លានដុល្លារអាមេរិកក្នុងមួយឆ្នាំវិធានការដាក់ទណ្ឌកម្មបន្ថែមនេះគឺជាការឆ្លើយតបទៅនឹងការបាញ់គ្រាប់ផ្លោងមីស៊ីលឆ្លងទ្វីបរបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងកាលពីថ្ងៃទី3និងថ្ងៃទី28ខែកក្កដាកន្លងទៅនេះដែលការបាញ់គ្រាប់មីស៊ីលទាំងនោះបានបង្ហាញថាកូរ៉េខាងជើងនាពេលបច្ចុប្បន្ននេះប្រហែលជាអាចមានសមត្ថភាពវាប្រហារដែនដីសហរដ្ឋអាមេរិកនិងដែនដីភាគច្រើននៅទ្វីបអឺរ៉ុបបានសេចក្តីសម្រេចនេះបដិសេធប្រាក់ចំណូលរបស់កូរ៉េខាងជើងចំនួន 1/3 នៃប្រាក់ចំណូលប្រចាំឆ្នាំរបស់ប្រទេសនេះចំនួន 3,000 លានដុល្លារអាមេរិកដែលទទួលបានពីការនាំចេញសេចក្តីសម្រេចនេះសំដៅដល់ការនាំចេញចំនួន4ផ្នែកគឺធ្យូងថ្មដែកនិងរ៉ែដែកសំណរនិងរ៉ែសំណរនិងអាហារសមុទ្រប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ ត្រាំបាននិយាយថាលោកសាតូចំពោះកិច្ចសហប្រតិបត្តិការរបស់ចិននិងរុស្ស៊ីនៅក្នុងការធ្វើឲ្យសេចក្តីសម្រេចនេះលេចចេញជារូបរាងឡើងសេចក្តីប្រកាសរបស់សេតវិមានបានបន្ថែមថាលោកត្រាំនឹងបន្តធ្វើការជាមួយនឹងសម្ព័ន្ធមិត្តនិងដៃគូរបស់សហរដ្ឋអាមេរិកដើម្បីបង្កើនសម្ពាធការទូតនិងសេដ្ឋកិច្ចលើប្រទេសកូរ៉េខាងជើងដើម្បីបញ្ឈប់សន្ទុះបញ្ចប់នូវអេរយាបតគម្រាមកំហែងនិងបំផ្លិចបំផ្លាញរបស់ប្រទេសនេះនៅក្នុងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិពីលើកាលពីខែមីនានិងខែវិច្ឆិកាឆ្នាំមុនក្រុមប្រឹក្សានេះបានដាក់ទណ្ឌកម្មលើការនាំចេញធ្យូងថ្មរបស់ប្រទេសកូរ៉េខាងជើងដែលជាការនាំចេញដ៏ធំបំផុតតែមួយគត់របស់ប្រទេសនេះរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Rick Tillerson កំពុងការពារកិច្ចខិតខំប្រឹងប្រែងរបស់លោកក្នុងការរៀបចំក្រសួងការបរទេសឡើងវិញប៉ុន្តែដំណើរការនេះបានធ្វើឲ្យបុគ្គលិករបស់ខ្លួនជាច្រើនអ្នកនៃចំនួនបុគ្គលិកប្រមាណ 36,000 នាក់ទាំងនៅក្នុងរដ្ឋធានី Washington និងនៅជុំវិញពិភពលោកមានការព្រួយបារម្ភពីគោលបំណងរបស់ក្រសួងនេះលោក Tillerson ត្រូវបានទទួលស្វាគមន៍ដោយកក់ក្ដៅមកកាន់ក្រសួងការបរទេសកាលពី6ខែមុនប៉ុន្តែឯកអគ្គរដ្ឋទូតនិងអ្នកជំនាញខាងគោលនយោបាយការបរទេសទាំងនាពេលបច្ចុប្បន្ននិងអតីតបានថ្លែងថាពួកគេមានការព្រួយបារម្ភអំពីការបង្ហាញមួយចំនួនតែរដ្ឋបាលលោកត្រាំដែលគ្រងនឹងបន្ថយអតិភិបនៃការលើកដំកើងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅក្នុងគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិករដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺគីឡាវរ៉ូបាននិយាយនៅថ្ងៃអាទិត្យនេះថាលោកខឺតវ៉ុលខឺតំណាងពិសេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការប្រទេសអ៊ុយក្រែននិងជួបជាមួយនឹងទីប្រឹក្សាជាន់ខ្ពស់មួយរូបរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនក្នុងពេលឆាប់ៗខាងមុខនេះលោកសឺគីឡាវរ៉ូដែលទើបតែបានពិភាក្សាអំពីវិបត្តិអ៊ុយក្រែននិងបញ្ហាអន្តរជាតិសំខាន់ៗមួយចំនួនទៀតជាមួយនឹងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rick Tillerson មិនបានបញ្ជាក់ថាតើលោក Kurt Volker ដែលជាអតីតបេសកជនពិសេសសហរដ្ឋអាមេរិកប្រចាំអង្គការ OTAN និងជួបជាមួយនឹងលោក Vladislav Surkov ដែលជាទីប្រឹក្សាជាន់ខ្ពស់របស់ប្រធានាធិបតីរុស្ស៊ីនៅពេលណានោះទេ
ប្លុកពាណិជ្ជកម្មអាមេរិកឡាទីនបានភ្ជួរសមាជិកភាពរបស់ប្រទេសវេនេស៊ុយអឡាប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីសភាធម្មនុញ្ញដែលទើបតែជាប់ឆ្នោតថ្មីបានបណ្ដេញប្រធានរដ្ឋអាជ្ញារបស់ប្រទេសនេះចេញពីតំណែងក្រោយកិច្ចប្រជុំមួយនៅក្នុងមជ្ឈមណ្ឌលហិរញ្ញវត្ថុរបស់ប្រទេសប្រេស៊ីលនៅក្នុងទីក្រុងសាវប៉ូឡូរដ្ឋមន្ត្រីក្រសួងការបរទេសប្រេស៊ីលលោកអាលូស៊ីយ៉ូហ្វេរេរ៉ាបាន
ហើយការបង្ក្រាបបែបនេះក៏វាគ្រប់គ្រាន់ផងដែរការផ្ជួសមាជិកភាពរបស់ Venezuela គឺគ្មានដែនកំណត់ប្រទេស Venezuela បានចូលជាសមាជិកនៃប្លុកនេះកាលពីឆ្នាំ2012ហើយធ្លាប់ត្រូវបានផ្ជួសមាជិកភាពពីមុនមកដែរដោយសារតែប្រទេសនេះបរាជ័យក្នុងការប្រកាន់ភ្ជាប់នឹងការបញ្ញារបស់ខ្លួនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីការជួយសង្គ្រោះភាសាពូណងដែលជាភាសាងាយរងគ្រោះមួយនៅកម្ពុជាប្រទេសចិនកំពុងកាត់បន្ថយឥទ្ធិពលដ៏ខ្លាំងក្លាពីតារាដែលកំពុងលេចធ្លោតាមបណ្ដាញសង្គមហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីក្រុងមួយនៅរដ្ឋ Pennsylvania សហរដ្ឋអាមេរិកបានវិវត្តពីសហគមន៍បូរាណដែលមានតែជនជាតិស្បែកសទៅជាសហគមន៍មួយដែលមានជាតិសាស Hispanic ស្ទើរតែពាក់កណ្ដាលហើយនឹងសេចក្តីរាយការណ៍អំពីតើប្រធានាធិបតីសហរដ្ឋអាមេរិកអាចត្រូវចោទប្រកាន់ពីបទឧក្រិដ្ឋកម្មបានឬទេអរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បណ្ឌិតជនជាតិបារាំងដែលមកបង្រៀនភាសាសំស្ក្រឹតនិងភាសាវិជានៅប្រទេសកម្ពុជាតាំងពីជាង20ឆ្នាំមុនបានទទួលរង្វាន់ពីមូលនិធិមួយនៅសហរដ្ឋអាមេរិកកាលពីខែមីនាកន្លងទៅនេះលោកបណ្ឌិត Sylvan Vogel ត្រូវបានមូលនិធិ Fenton Robin ប្រគល់រង្វាន់បញ្ញវន្តកិត្តិយសចំពោះស្នាដៃរបស់លោកក្នុងការចងក្រងជាសៀវភៅអំពីភាសានិងវប្បធម៌របស់ជនជាតិដើមភាគតិចពូណងនិងការជួយជ្រោមជ្រែងដល់និស្សិតខ្មែរពីររូបរហូតក្លាយជាអ្នកភាសាវិជ្ជាដ៏លេចធ្លោនាងហុងចិនដានៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ដូចតទៅលោក Sylvan Vogel ជនជាតិបារាំងកើតនៅតំបន់ Alsace-Lorraine ដែលនិយាយភាសាបារាំងនិងអាល្លឺម៉ង់ក្រោយមកលោករៀនចេះស្ទាត់ភាសាជាច្រើនទៀតដូចជាភាសាអង់គ្លេសព័រទុយហ្គាល់ហ្វាស៊ីប៉ាស្ទូនិងភាសាខ្មែរជាដើមលោក Vogel បានចំណាយពេលជាច្រើននៃរយៈពេល25ឆ្នាំចុងក្រោយនេះដើម្បីសិក្សាស្រាវជ្រាវបង្រៀននិងជួយដល់ការកកើតឡើងវិញនៃការទទួលបានអាហារូបករណ៍សម្រាប់និស្សិតខ្មែរឲ្យទៅសិក្សានៅបរទេសក្រៅពីប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍មួយនេះឆ្លងកាត់ការគាបសង្កត់និងការប្រឆាំងនឹងបញ្ញវន្តក្នុងរបបខ្មែរក្រហមក្នុងទសវត្ស1970សាស្ត្រាចារ្យនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈរូបនេះសប្តាហ៍កំពុងបង្រៀនភាសាវិទ្យានិងភាសាសំស្ក្រឹតដែលជាភាសាមួយដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងភាសាខ្មែរគម្រោងដែលស្រឡាញ់ចូលចិត្តក្រៅពីបង្រៀនលោកក៏បានធ្វើគម្រោងមួយដែលលោកស្រឡាញ់ចូលចិត្តដោយចងក្រងជាសៀវភៅអំពីភាសានិងវប្បធម៌ជនជាតិពូណងចាប់តាំងពីពាក់កណ្ដាលទសវត្ស1990មកភាសាដែលមានតែភាសានិយាយមិនមានសរសេរជាអក្សរនេះគឺជាភាសារបស់ជនជាតិដើមភាគតិចពូណងដែលរស់នៅក្នុងខេត្តមណ្ឌលគិរីដែលមានសម្រស់ធម្មជាតិដ៏ស្រស់បំព្រងនិងកំពុងរងការគំរាមកំហែងពីទំនើបភីវូនីយកម្មនិងការទន្ទ្រានពីប្រជាជនខ្មែរនិងការវិនិយោគបរទេសកាលពីដើមឆ្នាំនេះការខិតខំប្រឹងប្រែងរបស់លោក Vogel ក្នុងការជួយឲ្យនិស្សិតខ្មែរទទួលបានអាហារូបករណ៍ទៅសិក្សានៅបរទេសនិងការស្រាវជ្រាវឯករាជ្យរបស់លោកទៅលើភាសានិងវប្បធម៌ពូណងបានទទួលការលើកស្ទួយតាមរយៈការទទួលស្គាល់ស្នាដៃពីមូលនិធិ Fenton Robin មូលនិធិអាមេរិកដែលគាំទ្របញ្ញវន្តឯករាជ្យនេះបានប្រកាសកាលពីខែមីនាថាលោក Vogel គឺជាមនុស្សដំបូងគេបង្អស់ដែលទទួលបានរង្វាន់បញ្ញវន្តកិត្តិយសឬជាភាសាអង់គ្លេសហៅថា Distinguished Scholar ការស្រាវជ្រាវរបស់លោក Vogel ភាគច្រើនក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះអំពីភាសានិងទំនៀមទម្លាប់របស់ជនជាតិដើមភាគតិចពូណងត្រូវបានធ្វើឡើងដោយចំណាយថវិកាផ្ទាល់របស់លោកនេះបើយោងតាមការបញ្ជាក់របស់លោក Peter McGuire ដែលជាប្រធាននៃមូលនិធិ Fenton Robin នេះលោក McGuire ដែលជាអ្នកនិពន្ធសៀវភៅនិងជាប្រវត្តិវិទូហើយក៏ជាស្ថាបនិកមូលនិធិនៅក្នុងទីក្រុង Wilmington រដ្ឋ North Carolina មួយនេះផងនោះបានថ្លែងថា
លោកចាន់សំណប់ដែលជានិស្សិតខ្មែរនៅបងបំផុតម្នាក់របស់លោក Vogel ហើយឥឡូវនេះជាអនុប្រធានរដ្ឋបណ្ឌិតសភាកម្ពុជានិងជាប្រធានក្រុមប្រឹក្សាជាតិភាសាខ្មែរនៃទីស្តីការគណៈរដ្ឋមន្ត្រីបាននិយាយថាគាត់ជាធនធានមួយដែលមិនអាចខ្វះបាននេះនៅកម្ពុជាលោក Vogel បានជួបជាមួយនឹងសហគមន៍ជនជាតិដើមភាគតិចពូណងកាលពីឆ្នាំ1994លោកបានចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើភាសាពូណងដែលមិនមានភាសាសរសេរនេះក៏ដូចជាទំនៀមទម្លាប់រស់នៅដ៏សម្បូរបែបរបស់ពួកគេដែលនិយាយប្រាប់តៗគ្នាពីមួយជំនាន់ទៅមួយជំនាន់លោក Vogel បានថ្លែងប្រាប់ VOA ថាខ្ញុំគិតថាភាសាព្រងជាចូលអំពើភាសាខ្មែរមកដែរដោយសារខ្ញុំជាអ្នកភាសាវិទ្យាណាខ្ញុំត្រូវតែរៀនភាសាព្រងដែរដោយសារប្រៀបធៀបបានណាភាសាខ្មែរហើយនិងភាសាព្រងលោក Vogel ចូលចិត្តជីវភាពរស់នៅបែបសហគមន៍នៅក្នុងព្រៃលោកបានចាប់ផ្ដើមចូលទៅរស់នៅជាមួយនឹងសហគមន៍ជនជាតិដើមភាគតិចពូណងនិងរស់នៅក្នុងរបៀបជាប្រចាំថ្ងៃរបស់ពួកគេនៅក្នុងភូមិដាច់ស្រយាលរយៈពេលរាប់ថ្ងៃហើយពេលខ្លះរហូតដល់រាប់សប្ដាហ៍ឯណោះការនិយាយភាសាពូណងបានយ៉ាងស្ទាត់ជំនាញគឺដោយសារតែលោក Vogel បានបង្កើនទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយនឹងជនជាតិដើមភាគតិចពូណងហើយក្នុងរយៈពេលប្រមាណឆ្នាំក្រោយមកលោកបានសង្កេតឃើញថាការរស់នៅក្នុងព្រៃរបស់ពួកគេមានការផ្លាស់ប្ដូរប្រព័ន្ធគ្រប់គ្រងដែលមានមេភូមិនិងចាស់ព្រឹទ្ធាចារ្យនៅក្នុងភូមិជាអ្នកគ្រប់គ្រងបានប្រែក្លាយទៅជាការគ្រប់គ្រងដោយមន្ត្រីរដ្ឋបាលនិងមន្ត្រីថ្នាក់ខេត្តវិញកុមារជនជាតិដើមភាគតិចពូណងត្រូវបានលើកទឹកចិត្តឲ្យចូលរៀននៅសាលាដែលរៀនជាភាសាខ្មែររៀនកុំព្យូទ័រនិងរៀនភាសាអង់គ្លេសតើការបាត់បង់ភាសាមួយមានន័យយ៉ាងណាលោក Vogel បានសម្ដែងការព្រួយបារម្ភរបស់លោកទៅលើលទ្ធភាពនៃការបាត់បង់ភាសានិងទំនៀមទម្លាប់ពូណងលោក Vogel បានថ្លែងថាពីសាក់ឡងអត់ស្អីមានទូនីតិហើយនឹងដោយសារប្រែប្រួលសង្គមទាំងអស់ស្មានថាខ្ញុំខ្លាចថាពីសាក់ឡងពីបាត់រស់នៅដែរពីបាត់រស់តទៅទៀតដែរអ្នកស្រី Becky Butler នៃសាកលវិទ្យាល័យ North Carolina នៅក្រុង Chapel Hill ដែលបានសរសេរនិក្ខេបបទនៅសាកលវិទ្យាល័យ Cornell អំពីភាសាពូណងបានយល់ស្របទៅនឹងការវិដំឡៃរបស់លោក Vogel លោកស្រីបានថ្លែងប្រាប់ VOA ថា The ethnologue says it's developing UNESCO says it's severely endangered so I would put it probably at vulnerable គេហទំព័រ ethnologue ផ្សាយថាភាសាពូណងកំពុងតែវិវត្តអង្គការ UNESCO ថាវាកំពុងតែឈានដល់ការបាត់បង់ធ្ងន់ធ្ងរប៉ុន្តែខ្ញុំគិតថាភាសានេះប្រហែលជាកំពុងតែរងគ្រោះអ្នកស្រីប៉ាន់ប្រមាណថាមានអ្នកនិយាយភាសាពូណងប្រហែល 75,000 នាក់នៅក្នុងប្រទេសកម្ពុជាវៀតណាមនិងសហរដ្ឋអាមេរិកនៅក្នុងសិភៅដំបូងបង្អស់របស់លោក Vogel អំពីភាសាពូណងលោកបានបកប្រែវេយ្យាករណ៍ភាសាពូណងទៅជាអក្សរដែលមានសព្ទអន្តរជាតិដែលហៅថា International Phonetic Alphabet សិភៅនោះត្រូវបានបោះពុម្ពផ្សាយកាលពីឆ្នាំ2006ជាភាសាបារាំងលោក Vogel ក៏បានសរសេរសិភៅពីរក្បាលអំពីវេយ្យាករណ៍និងអក្សរសិល្ប៍ផ្ទាល់មាត់របស់ពួកគេដូចជាកំណាព្យចម្រៀងនិងស្មូតជាដើមហើយសិភៅមួយក្បាលទៀតសរសេរអំពីវប្បធម៌របស់ជនជាតិដើមភាគតិចពូណងអ្នកស្រី Butler បាននិយាយថាលោកយុនឡូរ៉ង់ដែលជាជនជាតិដើមភាគតិចពូណងក៏មានការព្រួយបារម្ភថាភាសាកំណើតរបស់លោកមិនសូវមានការប្រើប្រាស់ច្រើនលោកឡូរ៉ង់ដែលជាអ្នកសម្របសម្រួលលេខាធិការដ្ឋានសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាបានថ្លែងប្រាប់ VOA តាមទូរស័ព្ទថាខ្ញុំព្រួយបារម្ភខ្លាំងដែរដោយសារតកតងនឹងភាសាវាតកតងអត្តសញ្ញាណតែម្ដងពេលគាត់នៅក្នុងទីប្រជុំជនដូចគាត់អីអញ្ចឹងទៅគាត់ក៏មិនសូវមានភាពខ្លាំងក្នុងការនិយាយស្ដីឬមួយក៏គាត់ព្យាយាមធ្វើខ្លួនឯងឲ្យទៅជាខ្មែរអញ្ចឹងទៅគាត់មិននិយាយអីអញ្ចឹងទៅវាធ្វើឲ្យបាត់បង់ភាសាបាត់បង់ឈានដល់បាត់បង់អត្តសញ្ញាណលោកលោរ៉ង់គិតថាការដែលមានអ្នកចងក្រងភាសានិងវប្បធម៌របស់ជនជាតិដើមភាគតិចពូណងជាសំណេរនិងបោះពុម្ពជាឯកសារអាចជួយទប់ស្កាត់កុំឲ្យភាសានេះបាត់បង់បានលោកលោរ៉ង់ដែលរស់នៅក្នុងក្រុងសានមនោរមនៃខេត្តមណ្ឌលគិរីបានថ្លែងថាប្រវត្តិសាស្ត្រគឺសំខាន់ណាស់សម្រាប់ពួកខ្ញុំដើម្បីចង់និយាយថារោគប្រលឹងរបស់ខ្លួនឯងរោគតម្លៃរបស់ខ្លួនឯងជាអត្តសញ្ញាណរបស់ខ្លួនឯងឡើងវិញអ្នកស្រី Butler នៃសាកលវិទ្យាល័យ North Carolina មានប្រសាសន៍ថាការបដិញ្ញាចិត្តដ៏កម្រមួយលោក McGuire បានស្គាល់លោក Vogel អស់រយៈពេលជាច្រើនឆ្នាំមកហើយនឹងបានចំណាយពេលខ្លះនៅជាមួយនឹងលោក Vogel ក្នុងខេត្តមណ្ឌលគិរីទៀតផងលោក McGuire បានកោតសរសើរការបដិញ្ញារបស់លោក Vogel ក្នុងការសិក្សាភាសាពូណង
ដែលជាភាសាមួយដែលមិនសូវទទួលបានការយកចិត្តទុកដាក់ពីអ្នកស្រាវជ្រាវនិងស្ថាប័នអប់រំនានាទាំងនៅកម្ពុជានិងអន្តរជាតិលោកវូជាក៏បង្រៀនភាសាសំស្ក្រឹតនិងភាសាវិទ្យាដល់និស្សិតខ្មែររបស់លោកជាជាងបង្រៀនភាសាបារាំងដោយសារតែទំនាក់ទំនងប្រវត្តិសាស្ត្ររវាងភាសាខ្មែរនិងភាសាសំស្ក្រឹតដែលជាភាសាដ៏ចំណាស់មួយនេះលោកវូជាបានថ្លែងថាមិនមាននិស្សិតខ្មែរច្រើនទេដែលចង់រៀនភាសាសំស្ក្រឹតនោះប៉ុន្តែត្រឹមតែម្នាក់គឺគ្រប់គ្រាន់ហើយដោយលោកបានមានប្រសាសន៍ថាថ្ងៃក្រោយអាចគេរកឃើញជាភាសាសំស្ក្រឹតទៀតណាដោយនេះបាសនាមានអ្នកឯកទេសខាងភាសាសំស្ក្រឹតក្នុងចំណងនិស្សិតខ្មែរមានន័យថាគេអាចធ្វើការរួមជាមួយនឹងអ្នកស្រាវជ្រាវអន្តរជាតិតែរហូតដល់ថ្ងៃនេះបប្រែសិលាសំស្ក្រឹតតែជារបស់ស្រុករបស់ប្រទេសកម្ពុជាការងាររបស់លោកវូជាជាសាស្ត្រាចារ្យភាសាសំស្ក្រឹតនិងភាសាវិទ្យាដែលបានជួយបង្រៀនដល់បញ្ញវន្តខ្មែរដល់គូឲ្យគោរពដូចជាលោកសំណប់គឺជាកត្តាមួយទៀតដែលធ្វើឲ្យមូលនិធិ Fenting Robin ទទួលស្គាល់ស្នាដៃរបស់លោកលោក McGuire បានលើកឡើងថារាយការណ៍ពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA ចិនកំពុងព្យាយាមទប់ស្កាត់ឥទ្ធិពលដ៏ខ្លាំងក្លានៃតារាតាមបណ្ដាញសង្គមរបស់ខ្លួនដែលអ្នកខ្លះមានអ្នកគាំទ្រឬតាមដានរហូតដល់រាប់សិបលាននាក់ដែលធ្វើឲ្យចំនួនអ្នកគាំទ្រអ្នកស្រី Oprah Winfrey នៅលើបណ្ដាញសង្គមប្រចាំប្រទេសហាក់ដូចជាមានចំនួនតិចជាងខ្លាំងជាឧទាហរណ៍តារាល្បីៗជាងគេតាមបណ្ដាញអ៊ីនធឺណិតចិនចំនួន10នាក់មានអ្នកតាមដានចន្លោះពី67លានទៅ90លាននាក់លោក Saibal Dasgupta រាយការណ៍ពីទីក្រុងប៉េកាំងនៃប្រទេសចិនហើយលោកសឹងសុផាតជួនសេចក្តីប្រាយសម្រួលដូចតទៅកាលពីប៉ុន្មានសប្តាហ៍កន្លងទៅនេះគេឃើញមានការបិទគណនីបណ្ដាញសង្គមរបស់តារាល្បីៗមួយចំនួននៅខណៈពេលដែលរដ្ឋបាលបណ្ដាញអ៊ីនធឺណិតក្រុងប៉េកាំងបានបិទគណនីទស្សនាវដ្ដីនិយាយអំពីតារាចំនួន60គណនីរដ្ឋបាលនេះក៏បានស្នើឲ្យក្រុមហ៊ុនផ្ដល់សេវាកម្មអ៊ីនធឺណិតដែលដំណើរការគណនីទាំងនោះឲ្យចាត់វិធានការដ៏មានប្រសិទ្ធភាពដើម្បីបន្តពិនិត្យមើលបញ្ហាការលើកដំកើងរឿងអសត្រូវផ្លូវភេទរបស់ក្រុមតារាល្បីៗការបង្អួតការចំណាយហ៊ឺហានិងការកំសាន្តរបស់តារាដើម្បីទាក់ទាញហួសកម្រិតនិងការផ្ដល់នូវខ្លឹមសារព័ត៌មានមិនល្អសម្រាប់សាធារណជនក្រុមអ្នកវិភាគនិយាយថាគណៈបកគមនេះចិនមានហេតុផលដែលត្រូវព្រួយបារម្ភអំពីឥទ្ធិពលដ៏ធំធេងរបស់តារាលេចធ្លោនៅលើបណ្ដាញអ៊ីនធឺណិតទាំងនោះនេះបើយោងតាមលោក Bill Bishop ដែលបានបោះពុម្ពផ្សាយប្រតិបត្តិ The Sinocism China Newsletter ដែលជាប្រតិបត្តិមានអ្នកអានយ៉ាងច្រើនលោក Bill Bishop និយាយថាគណៈបកនេះបានយកចិត្តទុកដាក់ខ្លាំងជំរុញគុណតម្លៃរួមនៃសង្គមនិយមហើយមានតារាលេចធ្លោនៅលើបណ្ដាញអ៊ីនធឺណិតតិចតួចណាស់អាចធ្វើជាឧទាហរណ៍ល្អឥតខ្ចោះសម្រាប់គុណតម្លៃទាំងនោះអ្នកដែលបង្កើតបណ្ដាញព័ត៌មានដោយខ្លួនឯងរឹតតែពិបាកគ្រប់គ្រងថែមទៀតហើយក្នុងចំណោមសសរស្ដម្ភមួយរបស់គណៈបកកុម្មុយនីសចិនគឺការឃោសនានិងការគ្រប់គ្រងលើផ្នែកមនោគមវិជ្ជាតារាលេចធ្លោនៅលើបណ្ដាញអ៊ីនធឺណិតគឺជាមធ្យោបាយដ៏សំខាន់សម្រាប់ការផ្សព្វផ្សាយទីផ្សារនិងការផ្សាយពាណិជ្ជកម្មហើយមានក្រុមហ៊ុនរាប់ពាន់បានពឹងអាស្រ័យលើពួកគេដើម្បីផ្សព្វផ្សាយផលិតផលរបស់ខ្លួនទំហំទីផ្សារនៅលើបណ្ដាញអ៊ីនធឺណិតដែលផ្សព្វផ្សាយដោយតារាសង្គមលេចធ្លោចិនត្រូវបានគេប៉ាន់ប្រមាណថាមានចំនួន 58,000 លានដុល្លារនៅឆ្នាំ2016ហើយគេរំពឹងថាចំនួននេះនឹងកើនឡើងដល់100,000លានដុល្លារនៅក្នុងឆ្នាំ2018នេះបើយោងតាមទីភ្នាក់ងារស្រាវជ្រាវមួយមានមូលដ្ឋាននៅទីក្រុងប៉េកាំងឈ្មោះថា Analysis តារាលេចធ្លោនៅលើបណ្ដាញអ៊ីនធឺណិតជាច្រើនមានប្រភពចេញពីវិស័យភាពយន្តទូរទស្សន៍និងកីឡាក៏ប៉ុន្តែក៏មានអ្នកដែលល្បីភ្លាមភ្លាមដោយមិនដឹងប្រភពជាច្រើនអ្នកផងដែរកិត្តិនាមរបស់ពួកគេបានកើនឡើងតាមរយៈលទ្ធភាពរបស់ពួកគេនៅក្នុងការលើកឡើងអំពីប្រធានបទក្នុងសង្គមដែលមានភាពក្តៅគគុកដូចជាការធ្វេសប្រហែសរបស់ស្ត្រីមួយចំនួនដែលគេហៅថាស្ត្រីសំណល់ដែលមិនទាន់អាចរកស្វាមីបានតារាលេចធ្លោនៅលើបណ្ដាញអ៊ីនធឺណិតម្នាក់នៅក្នុងក្រុមនោះគឺគ្រូស៊ូដែលជាតារាល្បីល្បាញតាមអ៊ីនធឺណិតម្នាក់ដែលមានគណនីដ៏មានប្រជាប្រិយភាពនៅលើបណ្ដាញសង្គម WeChat តារាលេចធ្លោនៅលើបណ្ដាញអ៊ីនធឺណិតទាំងនេះស្ទើរតែទាំងអស់ធានាថាពួកគេមិនបំពានគោលនយោបាយរបស់រដ្ឋាភិបាលចំពោះការបង្ហោះសារជាអក្សរនិងជាវីដេអូនេះបើយោងតាមលោក Mark Tanner នាយកគ្រប់គ្រងនៃក្រុមហ៊ុន China Skinny ដែលជាក្រុមហ៊ុនទីផ្សារតាមបណ្ដាញអ៊ីនធឺណិតលោក Tanner និយាយថាមនុស្សរាល់គ្នានៅក្នុងប្រទេសចិនបានដឹងហើយថាបើសិនជាពួកគេចង់ធ្វើជាសំឡេងដ៏ជោគជ័យនិងមានប្រសិទ្ធភាពពួកគេត្រូវតែដើរតាមបន្ទាត់ដែលគណៈបកកុម្មុយនីសចិនបានគូឲ្យដើរ
ដូច្នេះរាប់ចាប់ពីប៉ាពីឆាងរហូតដល់ក្មេងតូចៗនៅតាមដងផ្លូវពួកគេដឹងហើយថាអ្វីត្រូវនិយាយនិងអ្វីមិនត្រូវនិយាយក្រុមអ្នកវិភាគនិយាយថាគ្រាន់តែប្រជាប្រិយភាពនៃបុគ្គលដែលល្បីល្បីទាំងនេះតាមពិតទៅត្រូវបានគេមើលឃើញថាជាបញ្ហាប្រឈមសម្រាប់អាជ្ញាធររួចទៅហើយបើទោះបីជាពួកគេមិននិយាយប៉ះពាល់ដល់បញ្ហានយោបាយក៏ដោយរឿងភាគច្រើនដែលពួកគេនិយាយគឺពាក់ព័ន្ធដោយប្រយោលទៅលើបញ្ហារបស់រដ្ឋាភិបាលដូចជាបញ្ហាបរិស្ថានហើយរឿងទាំងនេះធ្វើឲ្យមន្ត្រីកំពូលកំពូលឈឺក្បាលលោក Christopher Cairns អ្នកស្រាវជ្រាវម្នាក់នៅសាកលវិទ្យាល័យ Cornell សហរដ្ឋអាមេរិកថ្លែងថាតារាលេចធ្លោនៅលើបណ្ដាញអ៊ីនធឺណិតទាំងនោះកំពុងតែកាន់ក្បាលមីក្រូដែលមានឥទ្ធិពលខ្លាំងមួយដើម្បីនិយាយទៅកាន់មនុស្សក្នុងសង្គមហើយនៅក្នុងក្រសែភ្នែករបស់មេដឹកនាំបកកុម្មុយនីសចិនទង្វើទាំងនេះគឺជាការគំរាមកំហែងបើទោះបីជាអ្វីដែលពួកគេនិយាយនោះគ្មានពាក់ព័ន្ធនយោបាយយ៉ាងណាក៏ដោយរដ្ឋាភិបាលក៏មានរឿងដែលត្រូវព្រួយបារម្ភផងដែរខាងផ្នែកបច្ចេកវិទ្យាដែលប្រជាប្រិយភាពនឹងការផលិតសាររបស់តារាលេចធ្លោនៅលើបណ្ដាញអ៊ីនធឺណិតទាំងនោះហាក់ដូចជាបានវ៉ាផុតឆ្ងាយពីសមត្ថភាពបច្ចេកទេសរបស់រដ្ឋាភិបាលនៅក្នុងការគ្រប់គ្រងពួកគេលោក Jacob Cook នាយកប្រតិបត្តិនៃក្រុមហ៊ុន We Presence នៅក្នុងប្រទេសចិនបានថ្លែងប្រាប់ថាភាគច្រើនវាតាក់ទងនឹងកង្វះការគ្រប់គ្រងវាពិតជាពិបាកណាស់សម្រាប់រដ្ឋាភិបាលក្នុងការពិនិត្យនិងគ្រប់គ្រងវីដេអូដែលផ្សាយផ្ទាល់កម្មវិធីកុំព្យូទ័រនិងម៉ាស៊ីនសម្រាប់ថតសំឡេងនិងវីដេអូមិនទាន់មានទេហើយមួយទៀតប្រព័ន្ធភាគច្រើនពឹងអាស្រ័យលើការត្រួតពិនិត្យនៅពេលផ្សាយផ្ទាល់ដូច្នេះមានក្បួនខ្នាតមិនច្បាស់លាស់ជាច្រើនតាក់ទងនឹងការរឹតត្បិតរួមមានទាំងអារម្មណ៍ទុក្ខសោករបស់ប្រជាជនចិនជាដើមមន្ត្រីត្រួតពិនិត្យទាំងនេះកំពុងប្រើប្រាស់ហេតុផលផ្សេងៗដើម្បីបង្ក្រាបលើតារាលេចធ្លោណាម្នាក់ដែលពួកគេមិនចូលចិត្តរដ្ឋបាលបណ្ដាញអ៊ីនធឺណិតក្រុងប៉េកាំងបានរាយការណ៍ទៅនាយកប្រតិបត្តិនៃក្រុមហ៊ុនអ៊ីនធឺណិតទាំងឡាយនៅច្បាប់សន្តិសុខអ៊ីនធឺណិតថ្មីមួយដែលតម្រូវឲ្យគេហទំព័រទាំងអស់មិនត្រូវធ្វើឲ្យប៉ះពាល់ដល់គេឈ្មោះឬឯកជនភាពរបស់បុគ្គលណាមួយឡើយរដ្ឋាភិបាលបាននិយាយថាច្បាប់ថ្មីនេះមានភាពចាំបាច់ដោយសារហេតុផលសន្តិសុខប៉ុន្តែអ្នកវិភាគភាគច្រើនមានការព្រួយបារម្ភថាច្បាប់នេះអាចត្រូវបានគេប្រើដើម្បីគាបសង្កត់លើសេរីភាពនៃការបញ្ចេញមតិតាមបណ្ដាញអ៊ីនធឺណិតពីរដ្ឋធានី Washington ខ្ញុំសឹងសុផាត VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីក្រុងមួយនៅរដ្ឋ Pennsylvania សហរដ្ឋអាមេរិកបានវិវត្តពីសហគមន៍បូរាណដែលមានតែជនជាតិស្បែកសទៅជាសហគមន៍មួយដែលមានជាតិសាស Hispanic ស្ទើរតែពាក់កណ្ដាលហើយនឹងសេចក្តីរាយការណ៍អំពីតើប្រធានាធិបតីសហរដ្ឋអាមេរិកអាចត្រូវចោទប្រកាន់ពីបទឧក្រិដ្ឋកម្មបានឬទេតទៅទីនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2រដ្ឋមន្ត្រីការបរទេសអាមេរិកមានចំនួនដាច់ដោយឡែកពីគ្នាជាមួយនឹងរដ្ឋមន្ត្រីការបរទេសប្រទេសមួយចំនួននៅក្នុងប្រទេសហ្វីលីពីនប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกឌូទូទេបានថ្លែងថាហ្វីលីពីនត្រូវការទាហានជាង 20,000 នាក់បន្ថែមទៀតជប៉ុនប្រកបខូបលើកទី72នៃការទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូសហរដ្ឋអាមេរិកពីលើទីក្រុងហេរូស៊ីម៉ាចំនួនមនុស្សស្លាប់ដោយសារទឹកជំនន់នៅក្នុងប្រទេសវៀតណាមបានកើនដល់23នាក់ហើយតទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎បាទអរគុណម៉ូរីវ៉ាន់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson បានជួបប្រជុំដាច់ដោយឡែកពីគ្នាជាមួយនឹងរដ្ឋមន្ត្រីការបរទេសមកពីប្រទេសមីយ៉ាន់ម៉ាជប៉ុននិងកូរ៉េខាងត្បូងនៅក្នុងទីក្រុងម៉ានីប្រទេសហ្វីលីពីនពេលដែលលោកធ្វើដំណើរទស្សនកិច្ចផ្លូវការលើកដំបូងបង្អស់ទៅកាន់តំបន់អាស៊ីអាគ្នេយ៍មន្ត្រីការទូតសហរដ្ឋអាមេរិករូបនេះបានចូលរួមនៅក្នុងកិច្ចប្រជុំនានាជាមួយនឹងបណ្ដាប្រទេសជាសមាជិកនៃកិច្ចប្រជុំវេទិកាតំបន់អាស៊ានពេលដែលលោកស្វាស្វែងរកវិធីដាក់សម្ពាធបន្ថែមទៀតលើប្រទេសកូរ៉េខាងជើងនៅថ្ងៃអាទិត្យនេះបន្ទាប់ពីបានជួបប្រជុំជាមួយនឹងរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកស្រីកាងខ្យុងហ្វាលោកបានហៅការដាក់ទណ្ឌកម្មថ្មីរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលើប្រទេសកូរ៉េខាងជើងថាជាលទ្ធផលល្អមួយលោកស្រីកាងខ្យុងហ្វាក៏បានហៅការដាក់ទណ្ឌកម្មថ្មីនេះថាជាលទ្ធផលដ៏ល្អប្រសើរមួយផងដែរលោកធីលីសិនល្ងាចថ្ងៃអាទិត្យនេះក៏បានជួបជាមួយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺគីឡាវ្រូនិងរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីផងដែរសហរដ្ឋអាមេរិកបានបន្តអំពាវនាវឲ្យមានយន្តការផ្លូវច្បាប់មួយដើម្បីរារាំងមិនឲ្យមានចំនួន
សំទោសមិនអោយចំនួននៃការទៀមទាត់ដែនទឹកនៅក្នុងសមុទ្រចិនខាងត្បូងផ្ទុះឡើងទៅជាការប្រឈមមុខដាក់គ្នាបែបហិង្សាសហរដ្ឋអាមេរិកនឹងបន្តជំរុញឲ្យមានយន្តការដំណោះស្រាយចំនួននិងគ្រប់គ្រងឲ្យមានសេរីភាពក្នុងការធ្វើនាវាចរនៅក្នុងសមុទ្រចិនខាងត្បូងប្រធានាធិបតីហ្វីលីពីនលោក Rodrigo Duterte បានស្នើឲ្យក្រុមតំណាងរាស្ត្រអនុញ្ញាតឲ្យបន្ថែមទាហាន2លានអ្នកទៀតដើម្បីបង្កើនការការពារសន្តិសុខបន្ទាប់ពីមានការវាយប្រយុទ្ធគ្នាបង្ហូរឈាមនៅតំបន់ភៀកខាងត្បូងនេះបើយោងតាមអ្នកនាំពាក្យរបស់លោកដែលបានថ្លែងនៅថ្ងៃអាទិត្យនេះមនុស្សជិត700នាក់ត្រូវបានសម្លាប់នេះបើយោងតាមការរាប់ចំនួនជាផ្លូវការនៅក្នុងរយៈពេល2ខែនៃការវាយប្រយុទ្ធគ្នានៅក្នុងទីក្រុងម៉ារាវីដើម្បីប្រឆាំងនឹងក្រុមសកម្មប្រយុទ្ធអ៊ីស្លាមដែលស្មោះស្ម័គ្រនឹងក្រុមរដ្ឋអ៊ីស្លាមក្រុមសកម្មប្រយុទ្ធដែលលើកទង់ជាតិរបស់ក្រុមរដ្ឋអ៊ីស្លាមបានចូលកាន់កាប់ផ្នែកខ្លះនៃទីក្រុងម៉ារាវីចាប់តាំងពីថ្ងៃទី23ខែឧសភាដែលបានធ្វើឲ្យលោកដូទើតេប្រកាសច្បាប់អាញាសឹកនៅទូទាំងតំបន់ភាគខាងត្បូងនៃកោះមីនដាដាប៊ីនដាណាវនៅថ្ងៃអាទិត្យនេះប្រទេសជប៉ុនបានប្រារព្ធខួបលើកទី72នៃការទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូសហរដ្ឋអាមេរិកលើទីក្រុងហ៊ីរ៉ូស៊ីម៉ាដែលឈានទៅដល់ការបញ្ចប់សង្គ្រាមលោកលើកទី2នាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេបាននិយាយនៅឯពិធីប្រចាំឆ្នាំនោះដែលធ្វើឡើងនៅឧឈានបូជនីយដ្ឋានសន្តិភាពហ៊ីរ៉ូស៊ីម៉ានៅជិតកន្លែងផ្ទុះគ្រាប់បែកប៉ារ៉ាម៉ាណូនោះថាសម្រាប់យើងក្នុងការបន្តសម្រេចឲ្យបាននៅពិភពលោកមួយគ្មានអាវុធនុយក្លេអ៊ែរយើងត្រូវការការចូលរួមពីប្រទេសដែលមានអាវុធនុយក្លេអ៊ែរនិងប្រទេសដែលគ្មានអាវុធនុយក្លេអ៊ែររដ្ឋាភិបាលក្រុងហ៊ីរ៉ូស៊ីម៉ាលោកកាហ្ស៊ូមីម៉ាត់ស៊ូអ៊ីបាននិយាយថាដរាបណាអាវុធនុយក្លេអ៊ែរនៅតែមានវិនាសកម្មដែលបណ្ដាលមកពីអាវុធទាំងនោះនៅតែអាចកើតមានឡើងនាពេលបច្ចុប្បន្ននេះរាល់ពេលណាទាំងអស់ការទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូរបស់សហរដ្ឋអាមេរិកទៅលើទីក្រុងហ៊ីរ៉ូស៊ីម៉ាបានសម្លាប់មនុស្សប្រហែល 140,000 នាក់គ្រាប់បែកប៉ារ៉ាម៉ាណូមួយគ្រាប់ទៀតដែលទម្លាក់នៅទីក្រុងណាហ្គាសាគី3ថ្ងៃក្រោយមកបានសម្លាប់មនុស្សប្រហែល 70,000 នាក់រដ្ឋាភិបាលក្រុង Washington បានអះអាងថាការវាយប្រហារនេះគឺចាំបាច់ដើម្បីបញ្ចប់សង្គ្រាមលោកលើកទី2ឲ្យបានឆាប់ក្នុងរយៈពេល6ថ្ងៃក្រោយមកបន្ទាប់ពីការវាយប្រហារនៅទីក្រុង Nagasaki ជប៉ុនបានចោះចាញ់សង្គ្រាមដែលឈានទៅដល់ការបញ្ចប់សង្គ្រាមលោកលើកទី2ក្រុមអ្នកជួយសង្គ្រោះនៅក្នុងប្រទេសវៀតណាមបានរកឃើញសាកសពចំនួន16នាក់បន្ថែមទៀតនៅក្នុងរយៈពេល3ថ្ងៃនេះដែលបានធ្វើឲ្យចំនួនមនុស្សស្លាប់ដោយសារតែទឹកជំនន់នៅក្នុងខេត្តចំនួន4នៅភាគខាងជើងវៀតណាមបានកើនដល់ចំនួន23នាក់ទឹកជំនន់ទាំងនោះបណ្ដាលមកពីភ្លៀងធ្លាក់យ៉ាងខ្លាំងនៅដើមសប្ដាហ៍នេះដែលបានធ្វើឲ្យមនុស្ស16នាក់បាត់ខ្លួនហើយបានធ្វើឲ្យមនុស្ស21នាក់ផ្សេងទៀតរងរបួសយោងតាមគណៈកម្មាធិការការពារគ្រោះធម្មជាតិរបស់វៀតណាមនៅថ្ងៃអាទិត្យនេះបានឲ្យដឹងថាទឹកជំនន់បានបំផ្លាញផ្ទះសំបែងចំនួន228ខ្នងបំផ្លាញផ្លូវដំណាំនិងប្រព័ន្ធធារាសាស្ត្រផងដែរទីហានប៉ូលីសនិងពលរដ្ឋជិត 5,000 នាក់ត្រូវបានដាក់ឲ្យស្វែងរកមនុស្សដែលបានបាត់ខ្លួនទាំងនោះប្រទេសវៀតណាមជាប្រទេសដែលងាយរងគ្រោះដោយសារទឹកជំនន់និងខ្យល់ព្យុះដែលបានសម្លាប់មនុស្សរាប់រយនាក់ជារៀងរាល់ឆ្នាំនៅថ្ងៃអាទិត្យនេះគណៈកម្មការមួយដែលបង្កើតឡើងដោយរដ្ឋាភិបាលមីយ៉ាន់ម៉ាបានបញ្ជាក់ថាកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ាមានការពាក់ព័ន្ធនឹងការចាប់រំលោភជាប្រព័ន្ធការសម្លាប់និងការដុតផ្ទះសម្បែងរបស់ជាតិសាសន៍រ៉ូហីញ៉ាកាន់សាសនាអ៊ីស្លាមនោះទេគណៈកម្មការនេះក៏បានច្រានចោលនឹងការចោទប្រកាន់របស់អង្គការសហប្រជាជាតិដែលថាយោធាមីយ៉ាន់ម៉ាធ្វើទុកបុកម្នេញដល់ជាតិសាសន៍រ៉ូហីញ៉ានៅក្នុងពេលបង្ក្រាបនាពេលថ្មីៗនេះផងដែរគណៈកម្មការនេះបានធ្វើការស៊ើបអង្កេតលើអំពើហិង្សាបង្ហូរឈាមដែលបានធ្វើឡើងនៅក្នុងរដ្ឋដាខាញស្ថិតនៅភាគពាយ័ព្យប្រទេសមីយ៉ាន់ម៉ាកាលពីខែតុលាឆ្នាំមុនបន្ទាប់ពីពួកសកម្មប្រយុទ្ធរ៉ូហីញ៉ាបានវាយប្រហារប៉ុស្តិ៍ប៉ូលីសនៅជិតព្រំដែនប្រទេសបង់ក្លាដេសមករដ្ឋាភិបាលសេរីនិងកងកម្លាំងសម្ព័ន្ធមិត្តបានដណ្ដើមយកទីក្រុងធំចុងក្រោយនៅក្នុងខេត្តហ ோம் ស៍ពីពួករដ្ឋអ៊ីស្លាមវិញហើយនេះបើយោងតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សនៅក្នុងប្រទេសសេរីដែលបានថ្លែងការពីថ្ងៃសៅរ៍កងកម្លាំងរដ្ឋាភិបាលគ្រប់គ្រងដោយកងទ័ពអាកាសរបស់រុស្ស៊ីនិងកងជីវពលគ្រប់គ្រងដោយអ៊ីរ៉ង់ក៏កំពុងមានព្រៀបប្រឆាំងជាមួយនឹងក្រុមរដ្ឋអ៊ីស្លាមនៅក្នុងខេត្តហាម៉ានិងនៅតំបន់ភាគខាងត្បូងខេត្តរ៉ាកាផងដែរប្រតិបត្តិការដឹកនាំដោយសហរដ្ឋអាមេរិកដើម្បីប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមកំពុងផ្តោតទៅលើការដណ្ដើមទីក្រុងរ៉ាកានៅភាគខាងជើងប្រទេសសេរីមកវិញសំលេងហៅរដ្ឋអាមេរិកវិ
VOA ការបង្កើនការពង្រឹងច្បាប់របស់រដ្ឋបាលលោកត្រាំប្រឆាំងនឹងជនអន្តោប្រវេសន៍ខុសច្បាប់កំពុងជាឥទ្ធិពលដល់សហគមន៍ជាតិសាហ៊ីស្ប៉ាណិកធំធំជាច្រើននៅទូទាំងសហរដ្ឋអាមេរិកដែលក្នុងនោះមានទាំងក្រុមជនបទតូចមួយនៅភីអាគ្នេយ៍រដ្ឋផិនសាវេញ៉ាផងដែរក្រុមជនបទដ៏តូចនេះគឺជាប្រភពនៃកម្លាំងពលកម្មសម្រាប់កសិដ្ឋាននិងចំការផ្លែឈើនៅតំបន់ជុំវិញក្រុងនេះក្រុងដែលមានឈ្មោះថាយកស្ព្រីងនេះបានវិវត្តពីសហគមន៍បុរាណដែលមានតែជនជាតិស្បែកសរស់នៅកាលពីប្រមាណទសវត្សរ៍កន្លងទៅនេះទៅជាសហគមន៍មួយដែលស្ទើរតែពាក់កណ្ដាលនៃប្រជាពលរដ្ឋសរុបចំនួន800នាក់នៅក្រុងនេះជាជាតិសាសន៍ Hispanic ដែលភាគច្រើននៃអ្នកទាំងនេះមកពីប្រទេស Mexicលោក Bill Rogers នៃ VOA រាយការណ៍អំពីរឿងនេះពីក្រុង York Springs រដ្ឋ Pennsylvania ហើយលោកភីសុភាដាជួនសេចក្តីប្រាយសម្រួលដូចតទៅអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទីនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាបាទអរគុណមូរីវ៉ាន់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហ៊ូនៅថ្ងៃអាទិត្យនេះនៅតែរក្សាភាពស្ងៀមស្ងាត់ដដែលទោះបីជាមានការរាយការណ៍ដែលថាមានក្តីរឿងក្តីក្តាំអំពើពុករលួយជាច្រើនប្រឆាំងនឹងលោកដែលគម្រាមកំហែងបង្ខំឲ្យលោកចាកចេញពីតំណែងក៏ដោយលោកណេតានយ៉ាហ៊ូផ្ទាល់មិនបានថ្លែងសន្ទរកថានៅឯការប្រជុំគណៈរដ្ឋមន្ត្រីប្រចាំសប្តាហ៍របស់លោកនោះទេប៉ុន្តែអ្នកដែលជិតស្និទ្ធនឹងលោកបាននិយាយថាលោកមិនខ្វល់ពីការចោទប្រកាន់ទាំងអស់នោះទេទោះបីជាមានសេចក្តីរាយការណ៍ដែលថាប៉ូលីសត្រៀមស្នើឲ្យមានការចោទប្រកាន់រូបលោកនៅតុលាការក៏ដោយកាលពីថ្ងៃប្រហ័សសប្តាហ៍នេះប៉ូលីសអ៊ីស្រាអែលបានបញ្ជាក់ថាពួកគេសង្ស័យលោកណេតានយ៉ាហ៊ូថាមានជាប់ពាក់ព័ន្ធនឹងអំពើសូកប៉ាន់ការលួចបន្លំនិងការរំលោភទៅលើសេចក្តីទុកចិត្តភ្ញៀវទេសចររុស្ស៊ីសម្រុកទៅទស្សនាប្រទេសម៉ុងតេណេក្រូទោះបីជាមានការព្រមានពីរដ្ឋាភិបាលរុស្ស៊ីមិនឲ្យប្រជាពលរដ្ឋរបស់ខ្លួនធ្វើដំណើរកំសាន្តទៅកាន់ប្រទេសម៉ុងតេណេក្រូដែលជាសមាជិកថ្មីចុងក្រោយបង្អស់របស់អង្គការអូតង់នេះក៏ដោយអង្គការទេសចររបស់ប្រទេសម៉ុងតេណេក្រូបានបញ្ជាក់នៅថ្ងៃអាទិត្យនេះថាភ្ញៀវទេសចរជនជាតិរុស្ស៊ីដែលស្នាក់នៅរយៈពេលមួយយប់ក្នុងប្រទេសម៉ុងតេណេក្រូនៅក្នុងពេល6ខែដំបូងឆ្នាំ2017នេះមានចំនួនជាង 179,900 នាក់ដែលមានការកើនឡើងចំនួន4ដងបើប្រៀបធៀបជាមួយនឹងរយៈពេលដូចគ្នានេះដែរកាលពីឆ្នាំមុននៅពេលដែលប្រទេសម៉ុងតេណេក្រូបានក្លាយជាសមាជិកផ្លូវការរបស់អង្គការអូតង់កាលពីខែមិថុនាកន្លងទៅនេះក្រសួងការបរទេសរុស្ស៊ីបានព្រមានប្រជាពលរដ្ឋរុស្ស៊ីមិនឲ្យធ្វើដំណើរកំសាន្តទៅកាន់ប្រទេសម៉ុងតេណេក្រូនេះដោយបានបញ្ជាក់ថាមានទស្សនៈប្រឆាំងនឹងរុស្ស៊ីនៅក្នុងប្រទេសម៉ុងតេណេក្រូកាលពីថ្ងៃសៅរ៍ម្សិលមិញខ្យល់ព្យុះដ៏ធំមួយឈ្មោះណូរុដែលបក់ចំតំបន់ភាគនិរតីប្រទេសជប៉ុនបានសម្លាប់មនុស្ស2នាក់នេះបយងតាមការបញ្ជាក់របស់អាជ្ញាធរមូលដ្ឋាននៅថ្ងៃអាទិត្យនេះអ្នកស្លាប់ទាំង2នាក់នោះគឺបុរសម្នាក់ក្នុងវ័យជាង60ឆ្នាំដែលរស់នៅលើកោះយ៉ាគូស៊ីម៉ានិងបុរសម្នាក់ទៀតក្នុងវ័យជាង80ឆ្នាំដែលរស់នៅលើកោះថាណេកាស៊ីម៉ានេះបយងតាមការបញ្ជាក់របស់ទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយជប៉ុនខ្យល់ព្យុះណូរុនេះមានល្បឿន162គីឡូម៉ែត្រក្នុងមួយម៉ោងមន្ត្រីទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់អាមេរិក FBI បានថ្លែងថាការផ្ទុះឡើងកាលពីថ្ងៃសៅរ៍ម្សិលមិញនៅឯវិហារមួយកន្លែងក្នុងរដ្ឋមីនីសូតាគឺបណ្តាលមកពីឧបករណ៍ផ្ទុះកែច្នៃមួយគ្រឿងមិនមាននរណាម្នាក់រងរបួសនៅក្នុងការផ្ទុះឡើងនៅក្នុងមជ្ឈមណ្ឌលអ៊ីស្លាមដាអាល់ហ្វារូតក្នុងទីក្រុង Bloomington នោះទេក្រសួងសន្តិសុខមាតុភូមិបានចេញសេចក្តីថ្លែងការណ៍មួយថាខ្លួនកំពុងតែសហការយ៉ាងជិតស្និទ្ធជាមួយនឹងអាជ្ញាធរសហព័ន្ធរដ្ឋនិងមូលដ្ឋានគណៈពេលដែលការស៊ើបអង្កេតនេះកំពុងបន្តកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់